បងចាប់ផ្ដើមលេងហ៊ានមើលអូនចំកុំបង្ខំមានរឿងអ្វីនិយាយត្រង់មកបងចាប់ផ្ដើមប្រែស្ងប់ស្ងាត់មិនដូចគ្រាកន្លងអូនអាចស្មានដឹងថាបងបំរុងចាំចេញទៅយ៉ាងណាជុំរឿងនោះគឺបងអ្នកជ្រឹងត្រូវឬខុសដឹងច្បាស់អូនគ្មានសិទ្ធិសំរាញ់បើបងយល់ពីអារម្មណ៍អូនពេលនេះតែបន្តិចបងប្រកាន់ជាដឹងអូនឈឺចាប់កម្រិតណាគឺអូនជាអូនដែលត្រូវបាត់បង់រូបបងនៅអនុសាកន្លងក្បែរបានត្រឹមនេះជាប់ក្នុងសូបិនដែលមកសន្យានឹងណាកុំដកអូនពេលនេះភាពរីរីបងកំពុងមានគឺគ្មានរូបអូនគឺអូនជាអូនដែលត្រូវឈឺចាប់រីងរៃអូនគ្មានអន្ធីពលអ្វីអាចខាត់ខាំងបងបងថាបងត្រូវការសេរីភាពបងថាចង់ធ្វើតាមបេះដូងអូនមិនត្រឹមប្រើពីងនងលងសម្រាប់ខ្លួនឯង។